ព្រះមានព្រះបន្ទូលថាត្រូវមានទម្លាប់ថ្មីពីពេលនេះតទៅញែកមួយថ្ងៃអត់ធ្វើការគោរពថ្ងៃដែលយើងផ្ដល់ឲ្យត្រូវឈប់ធ្វើការជាថ្ងៃរបស់យើងជាពេលវេលាដែលយើងចង់ឲ្យអ្នករាល់គ្នាឈប់ធ្វើការកុំឲ្យជាប់ទម្លាប់ដូចកាលពីមុនដែលធ្វើការអត់រងអីឈប់ហើយពេលខ្លះអាទម្លាប់នឹងជាប់មានអញ្ចឹងពេលដែលមកដល់មានសេរីភាពហើយតែរស់នៅក្នុងជីវិតចាស់តដែលអត់រស់នៅក្នុងស្រុកអេស៊ីបទៀតទេប៉ុន្តែបែបផែននៃជីវិតរស់នៅក្នុងស្រុកអេស៊ីបដែលត្រូវជនជាតិអេស៊ីបធ្វើជាម្ចាស់លើខ្លួនហើយខ្លួនជាទាសករតដែលព្រះអង្គមានព្រះបន្ទូលថាដល់ពេលថ្មីរដូវកាលថ្មីព្រះអង្គគប់ប្រហារតីឲ្យប្រជារាស្ត្ររបស់ព្រះអង្គបានមានថ្ងៃឈប់សម្រាកជាថ្ងៃដ៏វិសុទ្ធជាថ្ងៃដែលព្រះអង្គរំលឹកថាពីមុនបែបផែនជីវិតរស់នៅរបស់អ្នកស្ដាយជីវិតរស់នៅបែបអ្នកពីមុនគឺអញ្ចឹងអ្នករស់នៅដោយអត់មានស្គាល់ថ្ងៃឈប់សម្រាកថ្ងៃធ្វើការថ្ងៃអាទិត្យក៏ថ្ងៃច័ន្ទថ្ងៃច័ន្ទក៏ថ្ងៃសៅរ៍សរុបចូលគ្នាថ្ងៃតែមួយគឺថ្ងៃធ្វើការព្រះអង្គគាត់ប្រហារតីឲ្យជនជាតិអ៊ីស្រាអែលបានចាប់ដើមចេះសម្រាក